ថ្ងៃខំប្រឹងក្បួនវៀតណាមតិចទៅថ្ងៃមើលមុខថ្ងៃតែ3ថ្ងៃឯងមុខថ្ងៃចង់ខ្មៅជាងខ្លួនឯងថ្ងៃនេះអរគុណអាវក៏ក្អមអាវឈុតមួយឈុតមកហតឌីមួយមកមីវៀតណាមពួកម៉ាខ្ញុំវាថាវាអត់ឲ្យចោលអាវអាវហតឌីហតឌីគឺឃ្លុំទៅឃើញស្អាតអត់ខុសពីអាវធម្មតានេះមីហតឌីនេះថាឃ្លុំទៅឃើញ style តែសតាហាវបងអើយ1គីឡូកន្លះនេះមីនេះខ្ញុំបុកតែ3ថ្ងៃណាខ្ញុំប្រើឈុតជាមួយប្រេងមីប្រេងនេះគឺដូចខ្ញុំបញ្ជាក់ចឹងមីនឹងតាសឲ្យកលេខ្មៅត្រឡប់ទៅវិញខ្ញុំខ្លះចេះអូយបងអើយប្រើមីឈុតប្រេងបងឯងនេះខ្ញុំដាច់លេកន្លះខែហើយព្រោះអីគេខ្វះខាតលុយមកមើលលុយមកលក់ធួទទួលស្គាល់ឲ្យគុណភាពល្អទៀតតែនៅខ្វះថវិកាទិញចឹងអឺហើយក៏មើលងាយថាលេអញលក់ធូរព្រោះភ្ញៀវអត់លុយច្រើនណាអញ្ចឹងលក់ជូនអ្នកអត់តម្លៃ11លេ1គីឡូកន្លះ scrub ឲ្យ8ខាំខ្វះតែ2ខាំគឺ1គីឡូគ្រាន់តែទិញ scrub ហ្នឹង11ដុល្លារចង់អត់លុយថាអត់តែមីនេះអត់ទេមីនេះ free ជូនឲ្យដាក់ប្រេងសាច់ស្អាតតែមួយទីប្រេងសាច់ស្អាតប្រើមិនណែផងមួយទឹកដងតែមួយស្បែកផងមួយទឹកដងឯងប្រើជាមួយមីប្រេងនេះអឺដាក់អញ្ចឹងមកមិនបាច់ធូរទេមីប្រេងលាបលើស្បែកណាខ្ញុំចូលចិត្តលាបកន្លែងដើមទ្រូងលាបទៅការពារអ្នកខ្លះថាស្បែកខ្ញុំអត់មានសង្វាបងអើយការពារហើយទៅមនុស្សស្រីអត់អាចជៀសផុតពីការសង្វាទេកុំតន់អាអួតអូនឯងនៅអាយុក្មេងមកឯងនៅស្បែកសាច់មកឯងនៅល្អអត់តន់អីទេតែតិចទៀតមនុស្សដើរទៅមុខអត់ដើរត្រឡប់ថយក្រោយទេរូបរាងយើងក៏ដូចគ្នាដែរអញ្ចឹងអ្វីដែលអាចថែបានថែទៅបងមកថ្ងៃក៏មើលងាយតម្លៃលេ